បានជាកម្មករត្រូវការសហជីពមូលដ្ឋាននៅក្នុងកន្លែងការងារពីព្រោះថាមានតែសហជីពមូលដ្ឋាននៅកន្លែងការងារទេដែលអាចជួយដោះស្រាយរាល់បញ្ហាទាំងអស់ដែលបងប្អូនជួបប្រទះបាទមិនថាបញ្ហាសិទ្ធិមិនថាបញ្ហាមានបញ្ហាជាមួយក្រុមហ៊ុនមិនថាការដោះស្រាយផ្សះផ្សាជាមួយកម្មករយោជួជាមួយនឹងនយោជិតបាទគឺសហជីពមូលដ្ឋានគឺមានតួនាទីសំខាន់បាទក្នុងការជួយកម្មករទាំងអស់បាទហើយមួយទៀតបាទបើរាល់បញ្ហាទាំងអស់ដោះស្រាយបានលុះត្រាតែបងប្អូនកម្មករនយោជិតចូលរួមក្នុងសហជីពមូលដ្ឋានបាទបើសិនជាពេលដែលបងប្អូនកម្មករនយោជិតអត់មានសហជីពមូលដ្ឋានទេគឺរាល់បញ្ហាទាំងអស់គឺគាត់មិនដឹងទៅនិយាយប្រាប់អ្នកណាឲ្យជួយដោះស្រាយឲ្យគាត់បានទេបាទគឺនិយាយរួមទៅគឺមានតែសហជីពទេដែលអាចពំនាំពីទុកលំបាកផនគាត់ទាំងអបាម៉ានទៅប្រាប់សហជីពហើយសហជីពនឹងធ្វើការដោះស្រាយមិនថាជាមួយកម្មករមិនថាជាមួយអ្នកដែលពាក់ព័ន្ធបាទទៅនឹងកន្លែងការងាររបស់គាត់បាទមានតែសហជីពមូលដ្ឋានទេដែលគាត់ដើរតួហើយគាត់ជាតួអង្គដែលសំខាន់ស្របទៅនឹងច្បាប់នៃប្រជាជនកម្ពុជាយើងក៏ដូចជាច្បាប់នៃការងារដែលគាត់អាចដោះស្រាយជូនបងប្អូនកម្មករទាំងអស់បាទជំនួសឲ្យមុខបងប្អូនកម្មករហ្នឹងបាទដែលពេលដែលគាត់មានបញ្ហាអញ្ចឹងគឺមានតែថ្នាក់ដឹកនាំសហជីពមូលដ្ឋានទេដែលទៅដោះស្រាយចំនួនឲ្យគាត់បានបាទ